ង្ខារត្រូវបានបដូរប្រែប្រួលទៅនៅក្នុងធម៌ព្រៀងភាពដូចជាជីវិតរបស់យើងមិនដូចជាចង្គៀងអ្នកខ្លះដាក់ប្រេងមកតិចចឹងហ្នឹងញោមណាហើយក៏ត្រូវឆាប់រលត់ចឹងទៅអស់បន់ទៅមិនតែមនុស្សទេសូម្បីទេវតាក៏ចឹងដែរនៅសម័យពុទ្ធកាលទេវបុត្រមួយអង្គនោះធ្លាប់ពីអតីតជាតិជាសុណក់ហើយធ្លាប់បានបម្រើព្រះបជ័យកពុទ្ធពេលលោកមុនបាត់បាតចេះនាំផ្លូវលោកព្រោះវេះបុកដេញសັດអីចឹងទៅកុំឲ្យទុកទុកសិនណាទុកសិនណាទុកសិនណាទុកទុកម្ដងសិនណាក្បាលក្បាលនេះហ្នឹងហើយសណៈហ្នឹងស្រឡាញ់ព្រះបជ័យកពុទ្ធទៅនាំទៅទទួលចង្ហាន់នៅផ្ទះលោកសិទ្ធីឆាន់ហើយត្រឡប់មកវិញនាំលោកមកវិញដោយសេចក្តីស្រឡាញ់របស់សណ្ឋជាសតេរិឆាននឹងក៏ធ្វើបនកើប៉ិនមានបាបកម្មដែរដោយសារពីអតីតជាតិមកធ្លាប់បោះកូនចោលបោះកូនចោលបោះកូនម្ដងពីរដងបីដងគួរត្រូវធ្វើដំណើរផ្លូវឆ្ងាយកាត់វាលខ្សាច់អត់មានអីបរិភោគហើយកុំទុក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 កុំកុំប៉ះពាល់នៅសណ្ដានហ្នឹងឯងសណ្ដានហ្នឹងធ្លាប់ពីអតីតជាតិមកបាត់កូនចោលអញ្ចឹងវាសង្សារវដ្តហ្នឹងវាច្រើនអញ្ចឹងវាឡើងវាចុះអញ្ចឹងសណ្ឋហ្នឹងមានសេចក្តីជ្រះថ្លាជាមួយព្រះបជ័យកពុទ្ធបានបំរើព្រះអង្គទៅកើតជាទេវបុត្រនៅឋានត្រៃត្រឹងមានសម្លេងពីរោះហ្នឹងហើយមានសម្លេងពីរោះលវលតរួមលវលតច្រៀងផ្លេចហូបបាយផ្លេចហូបបាយតាមច្បាប់ទេវតាតែផ្លេចហូបបាយស្លាប់ហើយស្លាប់មានបានយូរប្រមាណទៅតែមួយផ្លែមកវិញដល់មកវិញបុនមាននៅសល់ស្ទើមកកើតជាកូនស្ត្រីបេសាអីនាងហ្នឹងគិតហើយថាបើកូនស្រីអញ្ចឹងបើកូនប្រុសយើទៅណាខ្ញុំយើទៅណាយើទៅព្រោះចោលហើយពួកបន្តតំណែងអីមិនកើទៀតចឹងកើមកកូនប្រុសម្ដាយយកទៅប្រោះចោលទៅម្ដងជា2ដងជា3ដងខ្ញុំកណ្ដាលថាភាពគាត់តែចង់លើកមកថាយើងម្នាក់ហ្នឹងវាមានសន្ទីបនវាត
តិចច្រើនទៅតាមការសន្សំពីអតីតមកនឹងអ្នកខ្លះជាគៀងនឹងវាអស់ប្រេងទៅក៏វាត្រូវរលត់ទៅអ្នកខ្លះប្រេងនៅទេប៉ុន្តែវាអស់ប្រឆេះអានឹងបន់នៅសល់ច្រើនប៉ុន្តែអាយុអស់ហើយអាយុ8អាយុ9ហើយប្រឆេះនឹងវាត្រូវអស់ហើយរូបរាងកាយនឹងត្រទ្រង់បានតែ7 8 90ឆ្នាំទ្រុឌទ្រូមទោះជាបន់នឹងនៅសល់100 200ឆ្នាំទេក៏អត់អាចទៅមុខទៀតបានដែរអ្នកខ្លះអស់ទាំងបន់អស់ទាំងប្រឆេះហ្មងបន់ក៏5 6 7 8ហ្នឹងប្រឆេះហ្នឹងក៏7 80ឆ្នាំអស់ទៅអស់ទាំងពីរទាំងព្រមទៅខ្មែរយើងហៅទុំទុំជ្រុះហែងញោមបាទនឹងថ្ងៃទុំជ្រុះហែងដល់ពេលគាត់ទៅហែងអស់ទាំងអាយុអស់ទាំងបុណ្យដល់អ្នកខ្លះប្រេងក៏នៅប្រឆេះក៏នៅប៉ុន្តែខ្យល់បក់មកក៏ធ្វើឲ្យក៏ធ្វើឲ្យអីញោមក៏ធ្វើឲ្យអីរលត់ដែរអានឹងមានកម្ពីវរីអីមកពីណាចឹងទៅធ្លាប់ប៉ះពាល់ជីវិតគេអីចឹងអាហ្នឹងក៏ធ្វើឲ្យជីវិតហ្នឹងត្បិតថាមានប្រឆេះមានប្រេងប៉ុន្តែត្រូវរលត់ដោយសារខ្យល់ហ្នឹងខ្យល់ហ្នឹងជាឈ្មោះនៃឧបឃាតកកម្មកម្មដែលចូលមកកាត់ផ្ដាច់ជីវិតហ្នឹងហ្នឹងហើយចឹងយើងព្យាយាមសាងសេចក្តីល្អគុណធម៌រក្សាសីលជៀសវាងពីការបៀតបៀនប៉ះពាល់ដល់ជីវិតអ្នកដទៃផ្ទុយពីបៀតបៀនទៅជាស្រឡាញ់ថែរក្សាព្យាបាលឪពុកម្ដាយបងប្អូនសាច់ញាតិបបាក់បបិនលុយកាក់កសក្ដីឈឺជាជួយព្យាបាលមើលថែបុណ្យកសលនឹងជួយឧបត្ថម្ភឲ្យមានសុខភាពល្អហើយនឹងអាយុវែងជាឧបត្ថម្ភកកម្មវិញកើតមកអញ្ចឹងបានបុណ្យជួយសង្គ្រោះគេនឹងជួយធ្វើឲ្យជីវិតនឹងជាផុតអំពីរោគាពាតឬក៏ឧបัตតវៈហេតុផ្សេងផ្សេងកម្លាំងបុណ្យនឹងដូចជាអំភូងជាគៀងអញ្ចឹងបើទោះជាមានខ្យល់ក៏វាមិនញញុំក៏វាមិនក៏វាអត់រលត់ដែរហ្នឹងហើយហ្នឹងហើយកំណើតហ្នឹងបានមកកើតជាមនុស្សហើយបដិសន្ធិវិញ្ញាណហ្នឹងដោយកម្លាំងបន់ហើយវាអាចរលត់ទៅពេលណាមួយប្រសិនបើយើងធ្វេសប្រហែសធ្វេសប្រហែសហ្នឹងនៅក្នុងធម៌លោកហៅបយោគវិបត្តិមានន័យថាយើងប្រឡែងខ្លួនជិះម៉ូតូអត់ពាក់មួកអីចឹងទៅជិះម៉ូតូពេលស្វឹងអីចឹងហ្នឹងមែនទេញាតិញោមណាហ្នឹងហើយដើរលេងពេលយប់ម៉ោង1ម៉ោង2យប់អាម៉ោងគេបើកលឿនលឿនហ្នឹងឯងបើកប្រយ័ត្នគេបើកប្រហែសហើយមិនចេះញញុំបាទម៉ាំងទៅឯងប្រយ័ត្នហ្នឹង
យើងគេប្រហែសទៅប៉ុន្តែកម្មហ្នឹងវាបើកទ្វារឲ្យបាបឲ្យផលដោយការធ្វើប្រហែសរបស់យើងបយោគវិបត្តិប៉ុន្តែបើសិនជាយើងមានបយោគសម្បត្តិវិញយើងប្រយ័ត្នប្រយែងការពារខ្លួនបយោគហ្នឹងប្រែថាការប្រកបពេលបច្ចុប្បន្នកិច្ចការដែលយើងធ្វើនឹងធ្វើដោយប្រុងប្រយ័ត្នហើយជាការរក្សាខ្លួនដោយល្អឧទាហរណ៍ថាគេនាំគ្នាសបាយផឹកស៊ីចឹងទៅហើយយើងថាអេយកប្រលប់ហើយខ្ញុំសុំទៅមុនណាយចឹងណាអញ្ចឹងអ្នកនៅនឹងអាចនឹងជួបរឿងរ៉ាវអីចឹងហើយយើងមកមុនទៅក៏រួចផុតពីគ្រោះថ្នាក់ប្រការណាមួយដោយកម្លាំងបុណ្យហ្នឹងក៏មាននៅកាណាដាហ្នឹងមានដឹកគុណមួយអង្គនោះលោកជីឡានទៅឃើញសัตว์ហ្នឹងវាសัตว์ដើសัตว์ឯងវាតាមផ្លូវឆ្លងកាត់កន្លែងព្រៃមួយធំវាលហើយទៅមានសัตว์ឆ្លងកាត់ចឹងទៅហើយលោកអាណិតលោកសុំឲ្យគេឈប់ដើម្បីរើសសัตว์ហ្នឹងចេញពីផ្លូវហើយប្រកងឡានក្រុងហ្នឹងគេថាគេឈប់បានទេកន្លែងហ្នឹងមិនកន្លែងចំណតរថយន្តទេហើយលោកអំបគេទៅគេឈប់ឲ្យប៉ុន្តែគេអត់ចាំឯងគេទៅមុខទៅហើយលោកលើកសัตว์នឹងចេញពីផ្លូវទៅឆ្ងាយហើយលោកសុំឡានគេខាងក្រោយជីកឡានក្រុងជីកទៅអាឡានដែលលោកជីកមុននឹងមានញាតិញោមដឹងថាមានរឿងអីកើតឡើងអីញាតិញោមក្លាប់ទៅអាឡានមុនហ្នឹងណាហ្នឹងហើយចឹងបយោគសម្បត្តិដែលលោកមានចិត្តអាណិតជួយសង្គ្រោះដល់សัตว์ហ្នឹងធ្វើឲ្យលោករួចផុតពីគ្រោះថ្នាក់ចឹងហ្នឹងញាតិញោមណាហ្នឹងហើយចឹងបនហ្នឹងប្រៀបបានដូចជាម្ភងជាគៀងចឹងធ្វើឲ្យយើងអាចរួចផុតពីគ្រោះភ័យដោយប្រការណាមួយឧទាហរណ៍ថាណមស្ការថ្វាយអង្គមប្រតនត្រៃជាប្រចាំចុះចិត្តជ្រះថ្លាបង្អោនទៅអ្នកមោទសៈភគវៈតោចិត្តសូមថ្វាយអង្គមចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងរួចផុតចាកទុក្ខហើយខ្ញុំកណារសូមថ្វាយអង្គមពេលព្រឹកចឹងណាកម្លាំងនៃចិត្តជ្រះថ្លាបង្អោនទៅនឹងធ្វើឲ្យយើងមានកម្លាំងចិត្តរឹងមាំហើយអាចជួយបជាយើងឲ្យផុតពីគ្រោះថ្នាក់ទៀតផងនៅក្នុងរឿងមរៈជាតិដកហ្នឹងនិយាយពីសត្វកងោកគេចាក់ដាក់អន្ទាក់អត់ត្រូវដាក់អន្ទាក់ជាប់ក្នុងដីអន្ទាក់លើគោកអន្ទាក់លើដើមឈើទាក់សត្វកងោកហ្នឹងមិនបានដោយសារអីដោយសារតែទម្លាប់ពលឹមឡើងកងោកហ្នឹងចេញតែពីរុនមកគឺលើកដៃបំណំទៅទិសខាងកើតថ្វាយគុំព្រះរលពេលរតែព្រឹករតែយប់មិនមែនតែព្រឹកទេ
ទាំងព្រឹកទាំងយប់ពេលមុនចូលគេងផ្សែងគុំម្ដងពេលងើបពីគេងផ្សែងគុំម្ដងចឹងទៅអីស្ដេចចាប់មិនបានសោះហ្នឹងហើយអឺលោកអាសាសោតឧទេតយ៉ាញ់ចក្រមារអេកេរីជាហរិសវណ្ណោហ្នឹងសូមថ្វាយបង្គំព្រះអាទិត្យនៅទិសខាងកើតថ្វាយបង្គំព្រះអាទិត្យហ្នឹងគឺថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដែលបានត្រាស់ដឹងហើយនឹងរត់ប្រឹកទៅជួនពំលូនដាក់ពំត្រូវបនរបស់កងោកនឹងមានញាតិខ្ញុំធ្វើមិនដើម្បីចាប់កងោកនឹងបានទៅរួយដៃដាក់ដៃចោះចាំអីទៅមិនធ្វើមិនចាប់ចាប់កងោកនឹងបានទេញាតិខ្ញុំហ្នឹងហើយគេមើលទៅគេដឹងថាកងោកនឹងពលឹមឡើងសោធរអញ្ចឹងធ្វើមិនកុំឲ្យសោធរតាន់អញ្ចឹងយកអីទៅដាក់ញាតិខ្ញុំយកអីទៅដាក់យកកងោកញីទៅដាក់នៅខាងមុខរុនហ្នឹងទៅកងោកឈ្មោលចេញមកឃើញស្អីស្អាតភ្លេចអីញាតិភ្លេចអីភ្លេចអីភ្លេចសោធរមកជន់ក្រឹកជាប់យកទៅថ្វាយព្រះជាទៅហ្នឹងប្រហែលប្រហែលអានឹងយើងអត់បានគោរពដឹងគុណហ្នឹងហើយអញ្ចឹងយើងមានសេចក្តីជ្រះថ្លារំលឹកគុណព្រះអង្គពេលព្រឹកពេលល្ងាចពេលយប់ពេលចេញដំណើរទៅណាមកណាអញ្ចឹងទៅហើយមានមេត្តាចិត្តទៅផ្សាយសូមឲ្យសពសัตว์បានសេចក្តីសុខកំឡាំងបន់នឹងឯងរួមសំជាមួយនឹងប្រយោគសម្បត្តិការមិនធ្វេសប្រហែសជួយយើងជួយការពារជីវិតយើងជួយការពារពលឺជាងគៀងជីវិតយើងនឹងមិនឲ្យឆាប់រលត់ទៅទេហើយបើត្រូវរលត់ទៅយ៉ាងណាក៏មិននឹងការពារអីបានដែរពីព្រោះសត្វលោកនេះវាមានសម្ពាយកម្មសម្ពាយបុណ្យសម្ពាយបាបរៀងរៀងខ្លួនมันអាចប្រកបវិជ្ជាថាខ្ញុំរស់នៅតលប៉ុណ្ណេះបានស្លាប់ទេហ្នឹងហើយគាថាមួយកម្មੰសតេវិភជ្ជតេយៈទីទាំងហើយណបណៃតតាយៈថាអំពើដែលខ្លួនបានសាងនឹងជាអ្នកកំណត់តម្លៃថាមនុស្សនឹងខ្ពង់ខ្ពស់ឬក៏ថោកទាបមិនមានព្រះមិនមានអតិទេពណាជាអ្នកមកកំណត់ទេអញ្ចឹងយើងបានល្អយើងបានអាក្រក់ដោយសារអំពើរបស់យើងដែលសាងមកសាងពីអតីតបូកផ្សំជាមួយនឹងកម្មបច្ចុប្បន្នរបស់យើងហ្នឹងហើយហើយជីវិតរបស់យើងហ្នឹងវាប្រព្រឹត្តទៅតាមអំណាចកម្មអញ្ចឹងក្នុងធម៌លោកសំដែងថាកម្មុណាវត្តតៃលោកោពិភពលោកនេះឬក៏ជីវិតរបស់សត្វលោកនេះប្រព្រឹត្តទៅតាមអំណាចនៃកម្មនៃអំពើដែលខ្លួនបានធ្វើវាឧបមាដូចជាយើងប្រឹងធ្វើស្រែ
មួយហិកតាបានប្រមាណតោនញោមស្រែ2-3 តោនអញ្ចឹងហ្នឹងមែនទេញោមណាតាមយើងថែតាមយើងមិនថែអញ្ចឹងញោមហ៎ថ្ងៃបើយើងធ្វើមួយហិកតាយើងបាន2-3 តោនអញ្ចឹងទៅហើយយើងមានយើងទៅយើងទៅតវ៉ាសុំ10តោនបានទេញាតិញោមធ្វើមហិតាបានទេអត់បានទេហ្នឹងហើយអញ្ចឹងយើងប្រឹងប្រែងយើងបានផលប៉ុណ្ណឹងហើយអញ្ចឹងតវ៉ាមិនបានតវ៉ាជាមួយព្រះក៏តវ៉ាមិនបានដែរពីព្រោះព្រះអង្គក៏ជីវិតរបស់ព្រះអង្គក៏ឋិតនៅក្រោមឥទ្ធិពលរបស់កម្មដែរហ្នឹងព្រះអង្គត្រូវក្អួតឈាមណាស់ញាតិញោមព្រះអង្គត្រូវឈឺចង្កេះដែរតើបានត្រាស់ជាប្រពន្ធនឹងហើយក៏ដោយព្រះអង្គធ្លាប់មានកម្មពៀវរាឈឺបសៃស័កនៅកដាលថ្ងៃក្តៅហូរញើសសស្រាក់គេប្រាប់ថាព្រះអង្គមិនគុំព្រមចូលទៅកន្លែងមនុស្សទៅព្រះអង្គទៅឃាត់គេមិនឲ្យយកទបមកសម្លាប់ពញាតរបស់ព្រះអង្គព្រះអង្គនៅឈើកដាលថ្ងៃក្រោមដើមឈើអត់មានស្លឹកសោះហើយក្តៅហើយម៉ោងថ្ងៃត្រង់ហ្នឹងអីឈឺបសៃសាបាបកម្មរឿងពីអតីតមកឃើញគេបាច់ត្រីមកស្រះមកតពាំងនឹងអូចាប់ទៅសបាយអាឃើញគេចាប់បានច្រើនយើងអត់បានទៅចាប់ត្រីគេអត់បានទៅកាច់កោត្រីទេប៉ិនតែឃើញគេចាប់បានយើងមិនអីញាតិញោមយោសបាយបាបអត់ញាតិញោមបាបអត់ហ្នឹងហើយអត់បានទៅធ្វើបាបទេប៉ិនតែសបាយមួយគេធ្វើបាបបាបដែរញាតិញោមឃើញគេវាយចោអញ្ចឹងដល់ហើយអើត្រូវហើយដាក់ទៅណាដល់ដាក់មុំម៉ាំងទៅអើវាអំពើហិង្សានៅក្នុងច្បាប់ផ្លូវរដ្ឋក៏គេមិនឲ្យធ្វើដែរបើក្នុងធនហ្នឹងក៏មិនត្រូវដែរហ្នឹងហើយអញ្ចឹងខ្ញុំកណ្ដាលសមាភិគាត់ទៅទាញត្រឡប់មកវិញថាសូម្បីតែប្រពន្ធព្រះអង្គឯងក៏នៅទទួលរងកម្មចាស់ចឹងដែរញាតិញោមណានឹងព្រះផងយើងថ្វាយគុំពោតពោតនឹងអ្នកខ្លះទៅបន់សុំលេខឆ្នោតទៀតនឹងហើយមានទឹកខ្លាំងអីនឹងតវ៉ាជាមួយកម្លាំងកម្មអីបានអត់ទេត្រូវទៅតាមអំណាចនៃកម្មដែលខ្លួនបានធ្វើមកចឹងមើលពេលព្រះអង្គចិត្តនឹងប្រណិពានញាតិញោមស្រីទឹកអានន្តទៅជួយឌុំដោះដងទឹកមកតថាគុតស្រីចាអានន្តថាព្រះអង្គអត់មានទឹកទេនៅនឹងព្រះអង្គមិញគូកបីទៅដើរកាត់ស្ទឹងនឹងឡើងល្អអក់វល់ព្រះអង្គឆាន់កើតទេទឹកនឹងព្រះពុទ្ធថាអានន្តស្រីទឹកណាស់ទៅដងមកថាដងកើតទេព្រះអង្គឡើងល្អអញ្ចឹងព្រះអង្គសើមិនកើត3ដងអានន្តតបា
ដល់ដល់លើកទី3អនន្តាអេអញ្ចឹងទៅហើយពីព្រោះมันអាចតវ៉ាមួយព្រះដល់លើកទី4បានទេទៅដួងទៅដោយអនុភាពរបស់ពុទ្ធផងទឹកមួយបាបហ្នឹងទៅជាថ្លាទៅប៉ុន្តែញាតិញោមដឹងបាបកម្មអីដែលរោទឹកឆាន់បានហ្នឹងញាតិញោមដឹងហ៎ព្រះអង្គធ្លាប់ជាអ្នកមើលគូកើតជានាយកង្វៀលគូហើយល្ងាចដើមហ្នឹងវាស៊ីស្មៅអីហើយវាត្រូវរោគូហ្នឹងវាត្រូវមករោទឹកផឹកហើយអាគូហ្នឹងកំពុងផឹកទឹកហ្នឹងដូចថាទឹកវារៀងល្អមិនសូវស្អាតប្រមាណហ្នឹងពពោទិស័តហ្នឹងទាញគូហ្នឹងមិនឲ្យផឹកទឹកហ្នឹងញាតិញោមណែអាគ្នាកំពុងផឹកហើយទាញគ្នាមកហ្នឹងញាតិញោមណាទាញគ្នាមកហ្នឹងអត់ចង់ឲ្យផឹកអាទឹកហ្នឹងហ្នឹងបាបកម្មហ្នឹងបន្តិចប៉ុណ្ណឹងធ្វើឲ្យព្រះអង្គបានត្រាស់ជាពុទ្ធហីរត់ទឹកសឹកសើចបានចឹងទៅទៀតនឹងកម្លាំងព្រះផងអញ្ចឹងញាតិញោមមានសេចក្តីសង្វេគធម្មសង្វេគថាយើងមានឱកាសពេលវេលានៅសល់ជីវិតមិនទាន់បែកធ្លាយទៅនឹងប្រឹងសាងសន្សំទៅមិនដឹងថាជាគៀងជីវិតរបស់យើងត្រូវរលត់ថ្ងៃណាពេលណាទេមានអ្នកណាដឹងមុនទេញាតិញោមដឹងមុនទេអត់ទេអញ្ចឹងអឺមុននឹងរលត់អញសុំសំបុណ្យឲ្យបានច្រើនតើហើយជីវិតនឹងវាដល់ពេលណាក៏ពេលនឹងទៅនៅក្នុងអភិន្នហបច្ចវេគណៈធរហ្នឹងព្រះអង្គសំដែងអញ្ចឹងថ្មអញមានការចាស់ជាធម្មតាជាចាស់អំបានទេអាត្មាអញឈឺជាធម្មតាជាឈឺបានទេអាត្មាអញថ្ងៃណាមួយគង់នឹងស្លាប់ជាស្លាប់នឹងមិនបានទេអាត្មាអញនឹងត្រូវព្រាត់ប្រាស់បែកបាក់ពិសាទនឹងសង្ខារជាទីស្រឡាញ់ក្នុងថ្ងៃណាមួយជាបានទេបងឲ្យយើងពិចារណានឹងមិនមែនឲ្យយើងភ័យតក់ស្លុតទៅអឺអស់កម្លាំងលែងចង់រស់អត់ចង់ធ្វើអីមែនទេដាស់តឿនណាកុំឲ្យមានសេចក្តីប្រមាទតែកុំចាំដល់ទៅចាំចាស់តិចចាំអញធ្វើបន់ព្រោះជីវិតនឹងវាមិនប្រកាសថាចាស់បានស្លាប់ទេថាអើយអញចាំកូនធំតិចចេះចាំធ្វើទៀនរក្សាសិលហើយកាយលោកវាដល់កូនធំនឹងទៅត្រូវបាត់បង់ជីវិតទៅភ្លាមភ្លាមអញ្ចឹងរោគទុកចិត្តបានខ្ញុំកណាអាត្មាភាពធ្លាប់ជួបញោមម្នាក់នោះធ្វើការងារធំដែរហើយព្រលឹមឡើងត្រូវទៅធ្វើការនៅកន្លែងគាត់ហ្នឹងហើយត្រឡប់គាត់ទៅម៉ោង6ព្រឹកឡើងងើបហើយថ្ងៃហ្នឹងម៉ោង8អត់ងើបញាតិញោមដល់អត់ងើបកូនចៅនៅអីអอฟហ្វិសណោតែថ្ងៃហ្នឹងបាត់ច្បាយទៅណាមិនឃើញពេលមកដល់ផ្ទះសៅបន្ទប់ជាប់បាត់ដល់លំនាំគ្នាគាស់ចាក់ឬរកទៅគាត់ដេកស្លាប់នៅក្នុងបន្ទប់បាត់តាំងពីកាលមកញាតិញោម
អត់មានពីណាដឹងអីមកទីប្រពន្ធក៏ប្រពន្ធក៏នៅអត់នៅផ្ទះដែរប្រពន្ធទៅស្រុកឯណាបាត់ទៅយ៉ាងមកផ្លែតចឹងទៅគ្មានអ្នកណាដឹងមុនទេចឹងបងឲ្យសំដែងឲ្យយើងពិចារណាហ្នឹងអភិន្នហបច្ចវេគណៈធធដែលត្រូវពិចារណាឬប្រាប់ខ្លួនឯងរឿយរឿយហ្នឹងថាចាស់ឈឺស្លាប់ព្រាត់ប្រាស់ហ្នឹងឲ្យពិចារណារឿយរឿយទៅដើម្បីកុំឲ្យមានសេចក្តីប្រមាទកុំថាចាំរវល់វីវក់វល់វល់វល់វាក់នឹងរឿងក្នុងលោកនេះជាតិណាក៏រវល់គ្រប់តែជាតិទាំងអស់អត់មានជាតិណាអត់ចេះរវល់ទេហើយរវល់បើខ្វះបញ្ញាស្មារតីស្មារតីរវល់ដល់ថ្ងៃងាប់ទៅវិញហើយទៅទេស្លាប់ទៅទោះជារវល់ប៉ុណ្ណាទោះជាធំប៉ុណ្ណាទោះជាមានប៉ុណ្ណាក៏មិនអាចយកអីទៅមកកម្មសេនបានដែរមែនទេញាតិញោមណាអត់ទេរវល់ប៉ុណ្ណាក៏ដោយធំប៉ុណ្ណាក៏ដោយចុងក្រោយគឺបដាយទៅទេហើយព្រះអង្គឲ្យយើងមានសេចក្តីមិនប្រមាទអញ្ចឹងហើយចុងក្រោយក្នុងអភិន្នហបច្ចវេគណៈធធត្រូវពិចារណារឿយរឿយតើអាត្មាអញមានកម្មជារបស់ខ្លួនមានកម្មជាអ្នកផលិតផលឲ្យអាត្មាអញធ្វើកម្មណាអាត្មាអញនឹងទទួលនៅផលនៃកម្មនោះវិញហ្នឹងទៅតែខ្លួនមួយហើយព្រាត់ប្រាស់ហើយហើយមានសម្ពាយកម្មហ្នឹងជាអ្នកជួយហើយបើកម្មល្អទៅក៏ទៅកន្លែងល្អបើកម្មអាក្រក់ក៏ទៅកន្លែងមិនល្អចឹងទៅចឹងញាតិញោមទាំងអស់បានមកចូលរួមញាតិមិត្តក៏បានជាឱកាសធ្វើបុណ្យឧទ្ទិសកុសលជូនអ្នកស្លាប់ទៅហើយអ្នកដែលចូលរួមហ្នឹងក៏មានឱកាសស្ដាប់ធម៌បានធម៌សង្វេគហើយប្រឹងប្រែងមិនចាំពេលនេះមិនចាំពេលនោះទេអនុមោទនាខ្ញុំកណាត់មកភិបចូលរួមសម្ដែងធម៌ប៉ុណ្ណឹងចាស់ណាញាតិញោមណាបាទជាបុណ្យកុសលជូនដល់កញ្ញាលីស្រីនៀតបានបដិសន្ធិក្នុងទីគង់ពួររួចផុតពីទីមិនល្អហើយបុណ្យកសលរបស់សាច់ញាតិទាំងអស់បានបុណ្យជាតិមុខជាតិក្រោយដោយបានយុវែងណាអនុមោទនាអាយ៉ាងធម្មទេសនាទិដ្ឋតាឌីកាសម្ដែងព្រះធម៌ទេសនាសន្និមត់ថាចាប់តែប៉ុណ្ណេះឯងអេវ៉ា